សួស្តីបងប្អូនឥឡូវយើងចូលមេរៀនបន្តទៀតនៅក្នុងមេរៀននេះដែរខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការកែ color background រូបភាពមួយនេះអញ្ចឹងដើម្បីកែ color background រូបភាពនេះបានអញ្ចឹងបងប្អូនអាចចូលទៅកាមេរ៉ា roll អញ្ចឹងបងប្អូនចូល feather អញ្ចឹងមុននឹងកែឥឡូវខ្ញុំ copy layer មួយសិនដើម្បីឲ្យបង្ហាញថាភាពខុសគ្នាពេលកែហើយវាយ៉ាងម៉េចឥឡូវខ្ញុំចូល feather បន្តមកទៀតគឺខ្ញុំយកពាក្យថា camera roll នេះ camera roll filter ចុចលើនឹងមកបន្តមកទៀតគឺវានឹងលោតផ្ទាំងបែបនេះមកអញ្ចឹងនៅត្រង់កន្លែងនេះគឺយើងអាចសេរីវាបាន color នេះអញ្ចឹងមកបងប្អូនទាញបែបនេះពេលបងប្អូនទាញមកផ្នែកពណ៌ខាងលើនេះគឺវាទៅជាលឿងមកនេះរាងខៀវអញ្ចឹងអាស្រ័យលើបងប្អូនស្រឡាញ់នឹង color បែបណាបងប្អូនអាចទាញបែបហ្នឹងមកអញ្ចឹងតម្លៃលេខវាដំបូងគឺ0តែខ្ញុំសេរីឲ្យវារៀងដិតស្អាតជាងនឹងបន្តិចអានេះកន្លែងនេះតើតើនឹង exposure បើសិនជារូបភាពលក្ខណៈយើងថតមករៀងងងឹតអីអញ្ចឹងបងប្អូនអាចទាញបាទទាញមកខាងនេះមកវារៀងភ្លឺបន្តិចបើសិនករណីរូបភាពដែលបងប្អូនថតមកវារៀងលក្ខណៈឆាបងប្អូនអាចទាញបន្ថយវាបន្តិចមកគឺវារៀងក្រាន់បើជាងមុនខ្លះដែរហើយបងប្អូននៅក្នុងកន្លែងនេះគឺមាន contrast ធ្វើឲ្យវារៀងដិតថែមដិតច្បាស់ជាងមុនតែទៅកន្លែងនេះ shadow បើន័យថាបងប្អូននេះពេលបងប្អូនទីមកខាងនេះតើតើកន្លែងណាមាន shadow គឺវានឹងមកវាកាន់តែដិតណាបើសិនជាបងប្អូនទីមកខាងនេះមានន័យថាវាដក shadow អញ្ចឹងបងប្អូនទីមកខាងនេះមក shadow វាកាន់តែដិតនេះ white ធ្វើឲ្យរាងសបន្តិចបងប្អូនទីខ្លាំងពេកឲ្យរាងឆេះដែរនេះថយបន្តិចមកអានេះតើតើនឹង black ពណ៌នេះគឺ style វាមានច្រើនបងប្អូនអាចសេរីមកតាមនឹងមកហើយតើតើខាងក្រោមនេះបើសិនបងប្អូនទិញខាងនេះមកនេះពណ៌វាកាន់តែស្អាតនេះវារៀងដិតបែបនេះប្រែប្រួលវារៀងដិតខៀវតែម្ដងបើសិនបងប្អូនទិញមកខាងក្រោមនេះមានន័យថា light solution ហ្នឹងក៏ដល់ទៅវាមានភាពពណ៌ចាស់នេះវាអត់មានពណ៌វាបែបជាលក្ខណៈ color សខ្មៅនេះបងប្អូនទាញបែបនេះអញ្ចឹងបងប្អូនអាចទាញវាថែមបន្តិចបែបនេះមកបែបនេះមកចឹងពេលបងប្អូនឆ្លាញ់ color បែបប៉ុណ្ណាគឺបងប្អូនទាញប៉ុណ្ណឹងមកទៅក្នុងនេះគឺវាមានច្រើនសម្រាប់យើងសេរីជ្រើសរើសនេះមានច្រើនតែននេះដំបងនេះមកវាមានផ្សេងនេះគឺបងប្អូនសេរីបានច្រើនប្រភេទណាស់នៅក្នុងនេះចឹងបងប្អូនអាចទាញសេរីវាបន្តពីបងប្អូនសេរីហើយបងប្អូនចុចអូខេមកចឹងបើដែលយើងបាននេះ color បងប្អូនបិទទេនេះវារៀងដិតជាងមុនមួយទៀតបងប្អូនអាចស្រែនៅក្នុងនេះបានដែរបងប្អូនចូលខាងក្រោមនេះមកមានពាក្យ level color exposure who គឺដកវាស្រែបានដូចគ្នាថា level ខ្ញុំយកមកទាញបែបនេះឆេះអញ្ចឹងរបៀបនៃការ select color វាមានច្រើនចានេះអាស្រ័យលើបងប្អូនចូលចិត្ត color ប្រភេទណាបងប្អូនទាញប្រភេទហ្នឹងមកអូខេតើតើនឹងការចូលកន្លែង select color background នេះគឺវាមានតែប៉ុណ្្នឹងទេអរគុណហើយសម្រាប់ការទស្សនា